មិនមែនជាកីឡាករជីបប៉ុន្តែយុវជនជំនាន់ក្រោយរបស់ខេត្តកំពង់ឆ្នាំងបានធ្វើរឿងមួយគួរឲ្យគោរពមែនទែនស្វាគមន៍បងប្អូនប្រិមិត្តដែលស្នេហាផ្នែកកីឡានេះគឺជាការប្រកួតពានរង្វាន់បាល់សិស្សឆ្នាំ2025-2026នៅឯខេត្តកំពង់ឆ្នាំងវីដេអូមួយដែលស្ដែងចេញពីការគោរពគ្នាទៅវិញទៅមកនៅលើទីលាននោះគឺការប្រកួតវិញ្ញាសាផ្នែកបរោះបាល់ទាត់និងនារីគឺការគោរពនិងលើកដៃសំទោសគ្នាទៅវិញទៅមកនេះហើយហៅថាកីឡានាំមកនូវសាមគ្គីភាពមិត្តភាពនិងសេចក្តីថ្លៃថ្នូរអូហូចបងប្អូនប្រិមិត្តយើងពិតជាគួរឲ្យកោតសរសើរមែននៅយុវជនជំនាន់ក្រោយរបស់ខេត្តកំពង់ឆ្នាំងធ្វើរឿងទាំងនេះនៅលើទីលានដោយមិនប្រើអំពើហិង្សានៅពេលដែលប៉ះពីគ្នាការប្រកួតអស់រយៈពេលជិត1សប្តាហ៍គឺរកឃើញពីក្រុមក្នុងការឡើងទៅវគ្គ Final នោះគឺក្រុមកំពង់ឆ្នាំងត្រូវប៉ះជាមួយនឹងស្រុកកំពង់ត្រាចនៅថ្ងៃទី9ក្រុមទាំងពីរនេះគឺក្រុមធំសម្រាប់ចាំបណ្ដាស្រុកនីមួយៗពីក្រុមនេះប៉ះគ្នាដឹងតែល្អមើលហើយបងប្អូនប្រិមិត្តយើងឯក្រុមផ្សេងៗទៀតគឺត្រូវបានចាក់ចេញទៅផ្ទះរៀងខ្លួនហើយក្រុមពីរផ្សេងទៀតត្រូវបានប្រកួតដើម្បីទទួលបានលេខ3ហើយក្រុមដែលសល់ពីក្រុមនេះគឺប្រកួតយកលេខ1និងលេខ2ហើយថាតើនរណាជាម្ចាស់ពានរង្វាន់បាល់សិស្សឆ្នាំ2025-2026កាលពីឆ្នាំមុនគឺខាងស្រុកកំពង់ត្រាចគឺជាម្ចាស់ពានរង្វាន់បាល់សិស្សហើយឆ្នាំនេះតើស្រុកកំពង់ត្រាចអាចគ្រប់គ្រងតំណែងផ្ទាល់ខ្លួនរបស់ខ្លួនបានទេមានតែរងចាំមើលនៅថ្ងៃទី9អរគុណបងប្អូនប្រិមិត្តដែលស្នេហាវិស័យកីឡាសូមអរគុណសូមជម្រាបលា